សេនាគជនជាមិត្តរៃប្រពន្ធជាមួយនឹងសិង្ហបុរីបានធ្វើការកោតសរសើរចំពោះកម្ពុជាក្នុងការរៀបចំព្រឹត្តិការកីឡាស៊ីហ្គេមបានយ៉ាងល្អប្រសើរប្រមុខបេសកកម្មកីឡាស៊ីហ្គេមរបស់ប្រទេសសិង្ហបុរីលោក Hing Songshan បានកោតសរសើរយ៉ាងខ្លាំងដល់ប្រទីកម្ពុជាថាបានរៀបចំព្រឹត្តិការកីឡាស៊ីហ្គេមបានយ៉ាងល្អប្រសើរក្នុងនាមជាម្ចាស់ផ្ទះនេះបើយោងតាមការដកស្រង់ចេញផ្សាយពីភ្នាក់ងារសារព័ត៌មាន Cine News នៅថ្ងៃព្រហស្បតិ៍ទី4ខែឧសភាឆ្នាំ2023 លោកបានធ្វើការកាត់សម្គាល់ខាងលើប្រាប់សាព័ត៌មានសៀនេនៅថ្ងៃពុធទី3ខែឧសភានៅឯពហុកលដ្ឋានជាតិមរតកដាជូក្នុងទីក្រុងភ្នំពេញថ្លែងនេះឱកាសនោះប្រមុខបេសកកម្មកីឡាសិកេមនៃប្រទេសសង្គមបូរីបានគូបញ្ជាក់ដូចនេះថាយើងបានទៅទស្សនាកលលៃប្រកួតមួយចំនួនក្នុងទីក្រុងភ្នំពេញដូចជាការប្រកួតកីឡាក្រីកឃីតនិងកីឡាហុកគីព្រមទាំងទៅទស្សនាអាងហាលទឹកខ្មៅពួកគេមានកលលៃវឹកហាត់ថ្មីមួយ ដែលពួកគេបានសង្សងនោះគឺវាជាកន្លែងវឹកហាត់មួយដ៏ធំសម្រាប់អត្តពលិកដូច្នេះពួកគេអាចធ្វើការវឹកហាត់បានយ៉ាងល្អប្រសើរលោកហេងសួនឆាងបានបន្ថែមទៀតថាពួកគេដឹងយ៉ាងច្បាស់ពីអវ័យដែលអត្តពលិកត្រូវការពីព្រោះថាពួកគេក៏ធ្លាប់ជាអត្តពលិកដែរហើយឥឡូវពួកគេមកធ្វើជាអ្នករៀបចំពួកគេរៀបចំបានយ៉ាងល្អប្រសើរពលគឺល្អប្រសើរលើសពីគ្រប់គ្រាន់សម្រាប់ការប្រកួតទៅទៀតពួកគេពិតជារៀបចំបានយ៉ាងល្អប្រសើរ គូបជាផងថាព្រឹត្តិការកីឡាស៊ីហ្គេមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនេះនឹងត្រូវបើកសម្ពោធជាផ្លូវការនៅថ្ងៃសប្តាហ៍ទី5ខែឧសភាឆ្នាំ2023នេះ